Hi there, welcome back to the English channel. In today's lesson, we are going to go through types of food in English. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងមេរៀនថ្ងៃនេះខ្ញុំមកចូលរួមចែករំលែកដល់អ្នកទាំងអស់គ្នាអំពីប្រភេទនៃចំណីអាហារទី1គឺយើងមានពាក្យថា dairy products dairy products គឺមានន័យថាចំណីអាហារដែលគេធ្វើឡើងដោយរួមផ្សំមានជាតិទឹកដោះដូចជាទឹកដោះគោឬក៏ទឹកដោះពពែជាដើមអញ្ចឹង dairy products ដែលខ្ញុំលើកឡើងមកនេះថាតើមានអីខ្លះឥឡូវយើងទៅមើលយើងមាន milk គឺទឹកដោះគោអូខេហើយបើសិនជាយើងចង់និយាយថាទឹកដោះពពែក៏យើងអាចនិយាយបានថា goat milk ចឹងទៅអូខេអញ្ចឹងគ្រាន់តែពាក្យថា milk គឺយើងសំដៅលើទឹកដោះគោ milk យើងមានដូចជា ice cream អញ្ចឹង ice cream ក៏គេធ្វើឡើងហ្នឹងវាមានគ្រឿងផ្សំមានជាជាតិទឹកដោះគោនៅក្នុងហ្នឹងដែរអញ្ចឹងក៏គេចាត់ទុកថាវាជាប្រភេទនៃ dairy product ដែរអូខេបន្តមកទៀតគឺយើងមាន cheese ធ្វើទៅបាត់តែពាក្យហ្នឹងគឺបញ្ចប់ទៅដោយ s ប៉ុន្តែយើង pronounce វាឲ្យចេញជា z ឬក៏ z អូខេថ្ងៃណាមួយខ្ញុំនឹងបង្ហាញឬក៏ចែកម្លែកអំពីs sound at the end of the word មានន័យថាការបញ្ចេញសំឡេងអក្សរ s ហ្នឹងប៉ុន្តែ s នៅខាងចុងនៃពាក្យអញ្ចឹងការបញ្ចេញហ្នឹងគឺវាមានដូចជាសំឡេង s នឹងផ្ទាល់ឬក៏វាមានចេញសំឡេង z ឬក៏វាចេញជាសំឡេងដតីទៀតអញ្ចឹងពេលថ្ងៃណាមួយយើងមានពាក្យថា yogurt អូខេអញ្ចឹង yogurt ក៏មាន dairy product នៅក្នុងនឹងដែរអញ្ចឹងចំពោះអ្នក allergy dairy product ពេលខ្លះយើងញ៉ាំអាហារយើងញ៉ាំទៅ10-15នាទីក្រោយឬក៏លឿនជាងហ្នឹងស៊ីសងលើអ្នកខ្លះប្រព័ន្ធលាហាងលឿនអញ្ចឹងគាត់អាចមានរមាស់ឬក៏ក្អកឬក៏រាកឬក៏ក្អួតអីចឹងទៅអញ្ចឹងពេលខ្លះយើងអាចចាប់អារម្មណ៍យើងគិតថាចំណីអាហារហ្នឹងវាអត់ល្អអត់សុវត្ថិភាពអីតែយើងអត់បានគិតពីខ្លួនយើងពេលខ្លះខ្លួនយើង allergy ទៅនឹងចំណីអាហារហ្នឹងអញ្ចឹង dairy product ក៏ពេលខ្លះយើងallergy ជាមួយដែរអញ្ចឹងយើងតាមដានខ្លួនឯងយើងមានពាក្យថា butter អញ្ចឹង butter ក៏មាន dairy product នៅក្នុងហ្នឹងcream ក៏មាន dairy product នៅក្នុងហ្នឹងអូខេអញ្ចឹងបន្ទាប់មកទៀតគឺយើងមានពាក្យថា grains អញ្ចឹង s នៅខាងចុងនៃពាក្យហ្នឹងប៉ុន្តែយើងបញ្ចេញជា z ជា z អូខេអត់មានបញ្ចេញជា s ទេគឺ grains អញ្ចឹង grain ជាភាសាខ្មែរយើងគឺគ្រាប់ធនជាតិមានសណ្ដែកពោតស្រូវអង្ករអញ្ចឹងមកអូខេអញ្ចឹងនៅក្នុងនេះមានតិចទេខ្ញុំលើកយកមកប៉ុន្តែឲ្យយើងស្គាល់ពាក្យរួមរបស់វាមួយថាធនជាតិទៅឬក៏ grains ហ្នឹងទៅអញ្ចឹងយើងដឹងហើយអញ្ចឹងនៅក្នុងនេះមាន corn តែក៏ពិតយើងរៀនពាក្យទេមួយ corn បន្តមកទៀតយើងមាន oats s sound oats
dương hao oats chân máu rice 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 s sound c bên đây miền sầm lệnh s chân rice wheat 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 định nhâm thọp rap môn màu w cứ dương đặt một ở xuôi từ một tới hai dương như vậy trên màu wheat wheat ok bắt đầu mà tiếp cứ dương miền biển thà barley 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 ok hai bắt đầu mà tiếp cứ dương miền biển thà nơi trongประเภทในจันทร์อาหารนั่นคือยังมีเปียธา meat ไม่ในธาสัตว์สัตว์ระบบสัตว์โอเค meat มันจังสัตว์ระบบสัตว์นั่นคือมีจรานเป็นในในขนมนี้ยังเลิกแต่มาจะนวลได้ยังจูบจีประจำยังมั้งจังได้สายยังเรียนเปียโอเคมาลองติดได้สายยังเรียนเปียจังคือยังเรียนปีเปียน่าได้ยังจูบจีประจำทั้งไงจังtới vì miền phiền nghi sưu đó dương thừa dương chập chạm ok hay dương chụp chừng tới ao thì dương xa chụp hay dương xa làm lật luôn dương thả biển đi phía sau ông kêu nâng cái hai thả ấy chừng tới vì nghi sưu cái ca để dương chạm hay dương hát dây chân sầm lên từ tam năng tới ok chẳng dương miền beef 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 dương miền biệt thà chicken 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 okay duck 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 pork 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 xong bạch dạ đã được bịa mùi mùi về miền nơi khung nó cái hai xem tiệt đôi chả đôi ô thì họ thà pork chẳng cứ sầm đào lơ sạch chụp tụ tử bên tai ô thì họ thà bờ sân dương hào sạch bày choan cái hào ấy ô thì họ đôi chả bacon rồi có cái hào sạch cặp lâu chụp cái chẳng cái hào sạch ấy ham ấy chẳng màu chẳng dương từ tại nơi bên dương chạy bịa chậm bòn bảo vì hay dương trôi từ rồi family rồi có cần sao này bịa nâng từ trôi từ rồi bịa ni mùi nâng từ ok chẳng bên tai anh ấy cứ thà biếp này cà riên cứ dương tập bộ dương tự đăng bịa chậm bòn bảo biếp mùi chẳng từ là biếp riêng bỏ nhau mà này ok seafood chẳng nơi khôngประเภทในจำนายอาหารยังโจลดประเภทมวยติดcái hạt thà seafood chẳng seafood คือสัตว์ระบบสัตว์ได้มาปีสมุทรโอเคจังยังมี fish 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 โอเคยังมี oyster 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 ให้ยังมีscallop scallop scallop ยังมี shrimp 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 还ยังมี tuna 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 ยังขมายยังหา tuna tuna เนาะโอเคต่อมาเตี้ยนประเภทในจำนายอาหารได้คือยังมีเปียธา dessert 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 บองไอมโอเคจึงบองไอมมีแบบอารมณ์นี่คือยังมีเสียงแบบขมายยังก็มีเสียงนะแต่อันนี้chỉ mê riêngคือnhung đại saiยังเรียนภาษาเก๋ยังnhungเลิกปีบอกเก๋มาได้โอเคจึง cake ยังมี cake นมยังมั้ง cake cookie cookie นั่นก็นมนะแต่ได้ประเภทนมยังมือแต่ cake วิยังไม่ให้ cookie นั่นวิยังไม่เผ็ดนมดดยังมั้งโอเคนมสงุด cookie ต่อมาติดคือยังมีcupcake cupcake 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 นั่นคือนม cupcake จังเมายังหาจังบาน cupcake ice cream จูบหายกระเรมก็จะบางแอมนะ jelly ok jelly
jelly pie okay pie ហើយយើងមានប្រភេទនៃចំណីអាហារដែរគេរាប់ចូលជាប្រភេទនៃចំណីអាហារដែរគឺមានពាក្យថា fruitហើយ fruit ជាពហុវចនៈយើងអាចនិយាយបានទាំងពីរអូខេយើងអាចនិយាយថា fruit ឬក៏ fruits បន្តមកទៀតគឺយើងមានប្រភេទនៃចំណីអាហារចុងក្រោយគេគឺ vegetables s តែប៉ុន្តែយើង pronounce វាជា z vegetables មិន vegetable ទេអូខេអញ្ចឹង vegetables គឺខ្ញុំរៀបរាប់អស់ទេអ្នកទាំងអស់គ្នាត្រូវរៀនចេះពាក្យនឹងហើយអ្នកទាំងអស់គ្នាអាចទៅរកពាក្យមួយឧទាហរណ៍ដូចជា carrot ឧទាហរណ៍ដូចជា garlic ឧទាហរណ៍ដូចជាអីគេ shallot tomato mushroom អញ្ចឹងយើងទៅរកពាក្យមួយហើយយើងរៀនបន្តទៀតទៅអញ្ចឹងមិនយូរមិនឆាប់ទេយើងប្រកាសជាចេះហើយអូខេthanks for watching and see you in the next video អរគុណសម្រាប់ការចូលមកទស្សនាហើយជួបគ្នានៅនឹងវីដេអូក្រោយជម្រាបលា bye bye